ម៉ែរត់ ថៃឯង អឺម៉ែម៉ែឯងទៅឯងហើយកូននឹងកំពុងដល់ម៉ែពេលនេះកូននឹងកែខ្លួនធ្វើជាកូនល្អរបស់ម៉ែ អញជឿ អឺបងនេះបានម៉ែ ខ្ញុំសូម សេសន្យាអស់សាច់អស់សំបាត់ សន្ សន្យាអា ថា នឹងមើលថែ នឹងមើលថែសាងអនាគតឲ្យល្អជាមួយបង ជាមួយជាមួយប្តីបងលក្ខ ហើយប៉ាប៉ាម៉ាក់ទាំង4 បាទអង្គុយវិញចុះកណាគោរពអសុខចម្រើនណាចៅណាអង្គុយវិញពមាតាបៃតាទាំង4រៀបចំទានទុកដាក់កូនចៅទៅតាមប្រពៃណីពីបរិទុកពុកដាក់នាងអ្នកទាំងពីរបានគ្នាជាគូសកលតរៀងមកបានសុខបានចម្រើនក៏សូមអនុញ្ញាតក្រុមជើញទានទេវតាទាំងឡាយនោះមកគាត់គូស្វាមីភរិយាថ្មីទានដែលពមាតាបៃតាលោករៀបចំទុកដាក់កូនចៅក្នុងឧត្តមថ្ងៃជោគមានជ័យសិរីមហាប្រសើរពមាតាបៃតាលោកបានស្រកសេចក្តីចម្រើនមានលៀបមានជ័យចាប់ដើមតាំងពីពេលនេះតរៀងទៅ លោកអាចារ្យលោកកាត់សក់ប្រពន្ធថ្លៃឲ្យបង្កល់សេរីលោកអាចារ្យលោកកាត់សក់ប្រពន្ធខ្ញុំឲ្យបង្កល់សេរីកាត់សក់កូនប្រុសឈ្មោះលក្ខទេណាកាត់សក់កូនស្រីស្រីនូចកូនស្រី ទាំងពីរបានសេចក្តីសុខ បាទអត់ ក៏ដល់ទេវតាកម្លាំងខ្លាំងចឹងហ៎អោថ្ងៃអាទិត្យទី23ខែកុម្ភៈ2025សេរីឧត្តមលើកហាត់ណាប្រណំគ្រប់លុតប្រណំគ្រប់លោកមេបាឯកឧត្តមលោកជំទាវលោកយាយលោកតាកន្លងនឹងកូនក្រមុំលក្ខណាសិនុឲ្យកូនឲ្យកូនគាត់កំពុងតែផ្ទឹមក្នុងរោងជ័យ នឹងកូនក្រមុំកំពុងតែផ្ទឹមក្នុងរោងជ័យវងភ័ក្រស្រស់ថ្លាញញឹមប្រំប្រៃនេះអត់គេថាជូនពរអ្នកដប់អ្នកខាងខាងសូមមានសំណាងការឆ្នាំបិសាធុសាធុសាធុហើយសួរសិតអត់ចង់បានគូជូនពរអ្នកកំដរប្រមុខខាងខាងសូមមានសំណាងយ៉ាងថ្លៃថ្លាគ្រប់អ្នកភ្នួងនឹងកាមេរ៉ាមានយាយតាទាំងប្រុសស្រីអរគុណអស់3នាទីហើយនៅសល់12នាទីទៀតឡើងលើសាលាជំនុំសូកាដូចតទៅ ចាចាយើងលើកដល់ហើយចូលចាក់បងឲ្យមានកិច្ចអីបានជាបងរកមកជានាងស្រី ហៅអូននេះមិនសិតតែមានការដាក់ទេវរិទ្ធគូស្ដេចទេវតាគុំជាម្ចាស់ម្ចាស់បរិយបងជំនួយជាមួយម៉ែអូនហើយអូនព្រៀមសិនចាំបងសេរីបងបងសុំគេមិនគេថាបលន់លន់គេមេ កូនមែនទៀត វ៉ាន់អេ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 វ៉ាន់អេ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  អូនងាប់ វ៉ាន់អេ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  ស្អីគេហើយងាប់ហើយហើយអត់មានចេះខ្មាស់ខ្លួនឯងទេមើលក្បាលអត់សក់ សិតអ្នកតន្ត្រីសម័យ ចាំ វ៉ាន់អេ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 វ៉ាន់អេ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  អូអាហ្នឹងបត់តំចេញហ៎ប ខ្ញុំ ង ស្ដាប់វាបាន ចា នាងទេពធីតា ជំរាបសួរម្ចាស់បង លោកមេបាឯកឧត្តមលោកជំទាវលោកយាយលោកសំខាន់អស្ចារ្យពលាជ័យ ត្រូវហើយណា នាង បង ទេពធីតាតែមិនបានទេត្បិតអី មិនបានទេ កូនប្រុសហើយកូនស្រីគឺជាអ្នកមានភពវាសនានឹងឯប្រពន្ធគ្រីនេះហើយនាងទេពធីតាអើល អូយផ្អើលអស់ អើល លី ឈរហ្មងណា ឈុលហ្មងអ่ะប រ ង ំជួល មិនធម្មតាទេណា អស់ទេវតា ត្រូវហើយ គុណធម៌ល្អប្រពៃ ល្អប្រពៃ គេថាប្រមៀតដាបីដាលោកគឺជាគ្រូដើម គ្រូដើម ជាគ្រូដ៏ឆ្នើមក្នុងលោកា ចាបង ម្យ៉ាងទៅគឺពិតជាទេវតា ទេវតា សេ ទេវតាអត់កូន ស្គាល់ ឯណាទេវ ទេវ តា តានៅណាកូន ទេវតា ចា ព្រះពុទ្ធត្រាស់ថាលោកជាព្រំផង ជាព្រំផង ប្រមៀតដាបីដាលោកគឺជាព្រះ ជាព្រះផ ល ង ក្ខណាស្គាល់ព្រះអត់ឯណាព្រះអត់ បាច់ ខ្វល់ កុំអត់ ថ្វាយជែកសោយជែកថ្វាយលុយ ផ្សោយលុយថ្លៃលុយច្រើនអាចារ្យវត្តចុះអស់ទេ និយាយថាដូចមិនមែន បោះច្បង ចា លោកសង្គ្រោះ5យ៉ាងល្អម៉ត់ហ្មង តែ ទៅថែរក្សា ចា មិនឃើញចំនួនទេ ឃើញតាបង រាប់រយគូសិតតែផ្លែឈើស្រស់របស់មានតម្លៃ ចា ក៏ប៉ុន្តែខណៈពេលនេះ ចាបង ម៉ោងនេះលោកខ្វះតែមួយយ៉ាង ខ្វះអីទៅណា វត្ថ បង ុទឹក វត្ថុ កន្ត្រៃមាសក្រាស់ប្រាក់ទឹកខុនថវិដា ចា លោកទៅពឹងលោកគ្រូបណ្ឌិតអាចារ្យច័ន្ទអាចារ្យសឿងវ័យក្មេងសំលេងព្រោះឈ្មោះល្បីចាត់តាំងយើងទាំងពីរនាក់ចុះថាកដាល ចាបង ហើយញាប់ទៀតអស់ប្រហែលអស់6នាទីហើយ ចា កណាឲ្យឃើញថាកដាលដូចសេចក្ដីណា លំបំបំអត់ដាច់ទូទៅបាសគេឡើយសិលឯងខ្លាំងហើយសិលខ្លាំងដែរសិលខ្លាំងហ្នឹងព្រមជប់សក់ឲ្យពេញក្បាលដូចគេមក ទី8តងាង ទី8តឹងណា គូកណ្ដាល ពិតមែនហើយបង ចោះគឿនលក្ខិណា ចា ពុនស្រីនោះពុនស្រី ចា ស្រីនោះញញឹមឲ្យសមទៀត ញញឹមឲ្យសម បុរាណលោកថា ថាយ៉ាងម៉េច ស្រី បង នោះគឺជាកូនល្អ កូនល្អ ម៉ាក់កូនល្អមែនទេ ចា ល្អកូនល្អមានលុះតែដំបូងមានលោកឪពុកអ្នកម្ដាយ ចា ស្រីនោះថែរក្សាចិត្តយ៉ាតូចតាំងហើយវ៉ៃ ចា រហូតដល់ថ្ងៃរៀបការ តូចញ៉ាណា ក៏ បង ប៉ុន្តែស្រីនោះរៀបការដោយស្ម័គ្រចិត្ត ដោយស្ម័គ្រចិត្តឡង ឥត បង បង្ខំ ចា អ្នកផ្លូវចៅមហាវិបាផ្សំគុំការដោយស្ម័គ្រចិត្តមែនទេកូនហើយមីក្រូទៅយក រៀបការដោយស្ម័គ្រចិត្ត ឥឡូវក៏លាក់ក្រោកឈរអឺ stand up នេះជាអង់គ្លេសទៀតឥឡូវនេះថ្ងៃនេះយើងមានកិត្តិយសខ្ពង់ខ្ពស់ណាស់មហាគុណ គ្រប់អ្នកមានគុណទាំង4 ហ្នឹងហើយលោកយាយលោកតា យាយលោកតាពូមីងបងប្អូនទាំងអស់គ្នា អឺទៀតទៀតតែបានអញ្ជើញចូលរួម បានអញ្ជើញចូលរួមកម្មវិធីមង្គលការយើងខ្ញុំទាំងពីរនាក់ ជាពិសេស ជាពិសេស អរគុណ អរគុណអឺដល់ល្អ ថ្ងៃនេះ ទៅកូនមានថ្ងៃនេះថ្ងៃនេះ អរណាស់ កូនត្រេកអរណាស់ កូនសុំសច្ចាថា កូនសូមសច្ចាថា ហេកុំសច្ចាធ្ងន់ពេក អា នឹងមើលថែ នឹងមើលថែអូននោះ ហេអូននូ បរុអត់តោះមិនឲ្យអូននូ មិនឲ្យអូននោះ ព្រួយបារម្ភទេ ព្រួយបារម្ភទេ ប្របីណាស់ចេញពីចិត្តអត់ ចេញពីចិត្ត ផ្ទះដៃជូនលក្ខណៈទាំងអស់គ្នាមួយនេះគឺជាវីដេអូឃ្លីបដ៏ល្អលោកតាលោកយាយលោកពូលោកមីងបងប្រុសបងស្រីប៉ាម៉ាក់ចង់បានតែសម្ដីទាំងប្រមាណម៉ាត់នេះ ចា ផុសចេញពី ចេញ បដង ពី តែម្ដង ពីចិត្ត ឥឡូវ អរគុណអ្នកមានកូនទាំង4ដែលបានចិញ្ចឹមបីបាច់ថែរក្សាកូនមកដល់ប៉ុណ្ណេះអើយ អរគុណបងប្អូនពូ អ មីង រគុណលោកយាយលោកតាបងប្អូនពូមីងទាំងអស់គ្នាដែលខំយកពេលវេលាដែលមានតម្លៃមកចូលរួមមង្គលការរបស់ខ្ញុំទាំងពីរនាក់ ជាពិសេស ជាពិសេស បងប្អូនមកខាងភូមិចង្អែ បងប្អូនមកពីភូមិសុចង្អែ ខ្ញុំសូម ខ្ញុំសូម សន្យាអស់អស់សូម ស ស ន្ ន្យា យា អា ថា នឹងមើលថែ នឹងមើលថែសាងអនាគតឲ្យល្អជាមួយបង ជាមួយជាមួយប្តីបងលក្ខ ហើយប៉ាប៉ាម៉ាក់ទាំង4ប៉ាម៉ាក់ទាំង4 ប៉ាម៉ាក់ទាំង4 កូននឹងស្រឡាញ់លោកអ្នកទាំង4ស្មើគ្នា កូននឹងស្រឡាញ់លោកអ្នកទាំង4 ហើយ តិចមែន ទៀតយ៉ាងថាតិចតិចចឹងការដំបូងឥឡូវតែទៀតឥឡូវខាងជូនខាងម៉ែម៉ែនួនឲ្យធីខ្ញុំ100ដុល្លារហើយ ខ្ញុំជូនខាងម៉ែបង្កើតឪបង្កើតខ្ញុំ100000 100000ម៉ែក្មេកៗខ្ញុំជូនស្មើគ្នា ជូនខ្ញុំជូនស្មើគ្នា ជូនគាត់តែ40000បានហើយផ្ទះដៃជូនស្រីនោះខ្លាំងទាំងអស់គ្នាមួយទៀតមកវីដេអូឃ្លីបនេះល្អណាស់ផុសជិកអបេះដូង ចា គូស្នេហ៍ទាំងអស់10នាទីហើយ រាប់នាទីរហូត លក្ខណៈស្រីនោះកូនប្រស្រីមានម្ដាអូនរៀបចំកូនប្រស្រីមានម្ដាអូនរៀបចំការសំសួនស្នួននេះ បុត្រាបុត្រីអូលតាពុកម៉ែយាយថាល្អគុណយាយពីស្អាតស្អាតទាំងចិត្ត មិនបញ្ជយណាបង ស្អាតទាំងកាយក ូនស្អាតមែ ស្អាត ន ទាំងវាចា ចាបង គ្រប់សំសម្អាងការ ស្មាការណា ចម្រើនសម្អាងការ អូ សេវា សតណាស់ កម្មរហ័សទាន់ចិត្តបុរាណចំបុរាណ កញ្ញាទី សាច់ខ្ជិលមិនឆែកថាវ 2ចាបង រាកញ្ញាទី កញ្ញាទី3ម្លេះ 3សាច់សផនៅមើលពេលគក់ ចាដូចមើលពេកគក់ កំ ចឹង ហៀងបាក់ទឹកដោះជាងគេ អូយបងណាគេថៃរៀងគេចង់ ថៃរៀង ទូចឹងស្មាច់មិន សៀវសៀវកូនកូនចិនកូនខ្មែរ កូនខ្មែរ ខ្មែរសៀវ ចា កញ្ញាទី2 កញ្ញាទី2ឈ្មោះអីកាសិពេជ្រចា អោពេជ្រឯពេជ្រពេជ្រមានតម្លៃម្លឹងម្លឹងសុំមកហ៊ុនមកពេជ្រហើយសុំមកការ៉ាត់ពីរការ៉ាត់មក នេះមកហ៊ុនក ញ្ញាទី3ឈ្មោះដែរក្មួយ ឈ្មោះអីកា ឈ្មោះធីរ៉ា ធីរ៉ាត់ ធីរ៉ា ធីរ៉ាត់ ធីរ៉ាត់ពេជ្រ ធ្លាប់ដេញគោជាប់គោ អេអេគួររកក្លាហានណាកញ្ញា ហើយអៀនអៀន អូន មក កូនជើងទៅកន្លែងវិញទះដៃជុំស្រីរិទ្ធទាំងអស់គ្នាខ្លាំងមួយមកបងប្អូន ហាន់នោះមិនអត់ពវៀនដែរអត់មានពវៀនហ្នឹងណា ខិតខំ ហើយ ទឹក ក៏ប្រសពរត់ ខិតខំទឹក จะរៀងទូយទូយម៉ែកូន ក៏ពិតការសบายចិត្តអត់ ស្បាយចិត្ត បាយផ្ទះដៃមិនត្រូវខាងមួយទៀត ណាចាខ្លាំងពេកភ័យចាអត់មានភ័យអីតិចទេ មុខនេះបើសិនជាសំដែងជារឿងបញ្ចេញជា តម្រង់តម្រង់សិល្បៈហ្មង សិល្បៈហ្មង ហើយដើរតួដើរដើរតួម៉ែសំហ្មងហើយមុខហ្នឹងណា គេ កូនណាគេ កូនចៅ កូនចើម បាញ់ស្គាល់អត់បាញ់អ្នកនៅ ចើមណាអូនចើមណា ចៅណា ចៅខ្នាជើ ណាជើងនោះតាមកអត់ម៉ែមកអត់ អត់ អូសំដែងរឿងឆក់តែកហើយ កញ្ញាកញ្ញាកូនចឹងតោះយល់ហើយណា ដឹករឿង ងាប់ហើយម៉ែអើយស្លូតណាស់ម៉ែ ម៉ែឯងឆ្លូតដើរតួកាចហ៎ម៉ែ កាច ឃើញជាធីអខោនភីកុនធី អរុន លេងមែនតើ កុំមើលកូនកូនណាដេកសោចដាក់កូនចឹងណាមើលទៅណា ម៉ែម៉ែអាយុម៉ានហើយម៉ែ អាយុ18 អឺឲ្យកូន48ហើយ ហើយថៃហើយ ហើយបានដៃហ៎ ហើយលឺអញហៅហើយ អញយូរយូរហែងអញអញហែងហ្មង អើយអាកទឿអត់ អឺអើកូនពូជើមកូនពូជើមម៉ែ អើយអាកូនអត់កែ អញ អាកូនអត់កំណើត ម៉ែម៉ែ មកជើងយ៉ាង ម៉ែលោកអ្នកមានគុណទីទីស្រឡាញ់ចំពោះរូបកូនណាម៉ែពេលនេះកូននឹងកែខ្លួនព្រោះជាកូនរបស់បងណាម៉ែម៉ែរត់ ថៃហើយ អឺម៉ែម៉ែឯងទៅឯងឯងកូននឹងកំពុងដល់ម៉ែពេលនេះកូននឹងកែខ្លួនព្រោះជាកូនរបស់ម៉ែ អញជឿ អឺបងនេះបានម៉ែពេលដែលកូនកែខ្លួនធ្វើជាកូនរបស់ម៉ែម៉ែ មើលទៅមើលសិន មិនបានចប់ហ៎គ្រូម៉ែ ឲ្យតែកែខ្លួន នៅហែងទៀតឲ្យតែម៉ែព្រមស្រឡាញ់កូនមួយម៉ាត់មកម៉ែកូនអស់ចិត្តហើយស្រឡាញ់កូនទេម៉ែ ស្រឡាញ់កូនណា ម៉ែដើម្បីសូមម៉ែអរគុណម៉ែ ហើយវិថីវិថីហេហេអូមកភ្លៀងឡើអឺហើយមកក្បាលអស់សក់ហើយមកអោបគេតែ3 10 ម៉ែកូនអបខ្ញុំបាទ ស៊ីកន្លះខ្ញុំមុខក្រាស់មែនណាម៉ែមើលណា ម្ដាម្ដាយនឹងកូនម្ដាយបងកើតកូនផ្ដល់កំណត់កូនម្ដាយចិញ្ចឹមកូនតាំងពីតូចតើអ្នកម្ដាយនឹងកូនអាចអោបគ្នាប៉ះគ្នាបានទេម៉ែ បានដែរ បានបាទនៅទុំប្របាន3សេចក្ដីថាចុះយក តែ មក បើកុំផ្លុំខ្លាំងពេកបែបសក់អត់ងាយទាន់អស់ហើយនេះតែដល់ផ្លុំខ្លាំងពេ ត្រៃ កទៅសក់ អេត្រៃ ចេះ កំបា ទៅ ត់កោកែកំត្រៃកាត់សក់ព្រៀបសបាលើកហាត់លួងសួងអំព្រំទេវតាសំឡូកមេត្តាប្រទានកន្ត្រៃកាត់សក់លក្ខណៈឡើងជាឧត្តមមន្ត្រីស្រីនឹងកូនស្រីជំទាវអង្គយ៉ាកាត់មាសកាត់ពេជ្រពីទូសុរកាលៀបមិត្តនរអានឯងស្រឡាញ់គ្រប់គ្នាលៀបមិត្តន បអាឡានហើយនៅស្រឡាញ់គ្រប់គ្នា ក៏ទៀតអប្សរនៅរងចាំពីដួងទៀតអត់ប្រកបទេបើខណាសូមអញ្ជើញប៉ាម៉ាក់កូនស្រីកាត់សក់មុនបន្តទៅប៉ាម៉ាក់កូនប្រុសបន្តបន្ទាប់បាទលោកយាយលោកតាពុកម៉ែបងប្អូនកាត់ទាំងអស់គ្នាបាទសូមអរគុណ សារិកាកែវ៉ាយសារិកាអកែវកើតញ៉ាសារិកាកែវ៉ាយសារិកាអកែវកើតខ្ញុំលោមខ្ញុំលោមហើយអសាញ៉េ អូនណាខ្ញុំលោមមកឲ្យសើចញ៉ែអ្នកថ្លៃខ្ញុំមកគុណមើលជើងថ្មិញញ៉ែអើយគុណមើលជើងថ្មិញញ៉ែ អូណាគុណមើឡាយជើងសងរត់ជួអរមិញអូណាគុណមើឡាយជើងសងរត់ជួអរមិញគុណមើគុណមើឡាយជើងថ្មិញ គុណមើឡាយជើងថ្មិញអើយអូនណាអូនណាយត្រឹមដូចគេក្រៃអូនណាយត្រឹមដូចគេក្រៃ ថ្លៃយ៉ាយនឹងថ្លៃថ្លៃយ៉ាយអូនអ្នកងើថ្លៃអូនណាថ្លៃយ៉ាយអ្នកថ្លៃថ្លៃយ៉ាយអូនអ្នកងើថ្លៃកាត់នឿសក់កាត់សក់អើយជ្រុងថ្មីអើយ អូនណាកាត់សក់មើលជ្រងថ្មីអើយចាស់ថ្លៃខ្ញុំមកជាងណាកាត់អូយហាអេជាងណាកាត់អូយ អូនណាអ្នកម្ដាយអើយកាត់មុខលោកឪពុកលោកកាត់ក្រោយអូនណាអ្នកម្ដាយអើយកាត់មុខលោកឪពុកលោកកាត់ក្រោយចំប្រានជំរះហើយរួចហើយ ជំរះហើយរួចហើយអូនណាថ្លៃយ៉ាយកាត់សុខអោសួស្ដី